អឺដល់មុនគេតីទីឯងមិនចូលគៀតច្រឡំអានេះចូលបាត់មកបន្តមកអស់ឡប់ឡប់ចុយមកអើយអឺគេលេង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 អេណាគេលេងណាគេលេងចុយតែម្នាក់ហ្នឹងមក solo sword អីនេះលក្ខណៈថាមក solo ទុំអានពេនធីណាស្រីយើងមកដល់មកតែវាទុំអត់បានទុំអត់បានសាំចុះចូលអាបន្ទប់នោះរត់មកគ្នាពីដាក់ប្រទេសសាំយល់អញ្ចឹងជាថាអេលើទៀងខ្ញុំអឺក្តីសុកអឺបាត់អូនបងខូចចិត្តឈប់អញបាញ់អានេះ no scope មួយរយខមមិនហើយ Hello ba Hello ba មកស្អាតមកណានៅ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 គឺលេងជើងមិញអូវ៉េច្បាច់គេថើវ៉េវ៉េអាយូពីបាញ់ណាក់វ៉ាត់ជើងជើងឡើងមកផ្ទះខ្ញុំអីអត់ដឹងទេfucking mad bro អោះអោះខបភ្លើងបាញ់ដល់តោះតោះតោះហូឡានហូជីមកអត់លើតែពណ៌ដៃអីលោចោះយូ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 នៅទៀតជុំនើមអ្នកកូននៅទៀតអឺនៅណាអស់នៅអស់ហើយមានណាជីឡានស្ដីអស់អស់នៅនេះអស់ហើយអេឡានមកឡានអាកូនមកតោហើយណែណែជីដាលេងអើយច្រឡំហើយអារលសអើឡើយនេះអាឡៃអាំងទឹកឡំហើយអារលប្រកាន់នេះអើមើលម្នាក់ម្នាក់ឈឺថ្មីតែអ្ហ្មងអាមួយនោះឡើងចិត្តយើងទៀវគាត់យកឡានទៅមកផ្លិចឡានអូនេះមួយណែអញហក់ចុះបាញ់ចុយម៉ែឡោះឯងតាមចិត្តខឹងគេមើលឡៃឡានហ្នឹងអត់ទៅចេះខ្លាចជិះចូលអស់ហើយត្រូវអត់អូនឡើយទៅមួយទៅជួយគ្នាលឿនមែនអស់រលីងអស់រលីងអូយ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 ຕົកឲ្យធីមមកហងអត់ប្រាដេសសុំអូវ៉ាត់អូយអូយអូយវ៉ាត់គេមិនញ៉ាជួយជួយគេអូអូអត ើឯឡៃចង់ឡើងបាញ់យីពេកដាក់ឈៀងហើយសិនអត់
ៃគួរឡានទៅមែនមកចេះយកវ៉ាន់ទួតគប់នៅកណ្ដាលវាយើងអត់ក្លាយទេជីឡានមកលេងមកគប់ដល់មកឈប់ឡើងខ្លាមួយមកខ្ញុំ2ចុយណាត្រប់ហ៎អើលើក្បាលអើក្បាច់ What ក្បាច់នេះណែអត់ដឹងចុះអូវាមិនជាមិនអូបាទបាញ់ដៃគាត់មិនបាញ់ដៃគាត់អូធីទៅមកខ្ញុំឆានទៅហ៎ថ្ងៃទៀតញ៉ាំតណែយោលោកធីមកក្រោយទីក្រោយទៀតមក1មក1ដែរមក1ជ័យគូ shot thing me អញខ្លាមកវិក្រោយអីទៀតទេជីឡានមកមែននិយាយតោះផុតពីមាត់ហ្នឹងអញមកមកឡាអានោះក្លាប់លែនបាញ់វាណាប់ហាហាលែអីហ្នឹងអញចូលស៊ីត្រាំមួយសិនអញចូលទេទូស្រាយនៅឡាយខ្ញុំនៅវិញទេប្រធីអីគេចាំផ្លេតអូដៃអស់ដៃអស់អេណ៎ទៅជួយអស់ហើយបាត់នៅទៀតវាជួយគ្នាអាមុនហ្នឹងមុខច្រើនណាស់ដៃអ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 ស់ហើយអេមជួយម៉ែណែណែបាញ់ធីមលេងអស់ហើយយាយច្រើនចុះបោះជីដាមកមិនធីមមិញងក់ហើយសម្រាប់ម្នាក់ណាចុះឲ្យមកបុកគ្នាអីគេណាហ្នឹងជាប់ឡានដល់ហើយគាត់ណៃដឹកគាត់ណៃដឹកប្រទេសជាប់ឡានហើយធ្វើម៉េចយ៉ាហើយញ៉ាត់កើតទេតែជីមួយមួយអត់ទៅជីមួយយ៉ាងមើលខាងលោកនេះស៊ីស្រាប់ជីទៅឆ្ងាយបុកឡានជីទៅក្រោយតាមបុកបុកឡានអីអើចេះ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 មកចេះជី3នាក់ជី3នាក់អត់ចេះអឺជាប់ទៀតអឺអត់អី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 ជីដឹកទៅទីដឹកម្ដងបាញ់ទៅឡានមកយំអើយយើងនៅកណ្ដាលសូនណាអាម៉ែមនុស្សសល់10ជាងអ្នកទៀតអឺ2ថប់អឺទីក្នុងស្មៅអឺដល់ហើយដល់ហើយជួយសិនខ្ញុំជួយខ្ញុំខ្ញុំខ្ញុំជួយអានេះលើកើទីលេងវាលេងវាយកវាបាញ់ខ្ទូឡានទីអាជួយបានជួយកុំបដាច់អញបដាច់អញកុំអូនណាកុំមកចាត់វាវៀងទីខ្ញុំខ្ញុំរលឯណាឲ្យឆ្ងាយសិនកុំអូនណាកុំស្មុកទៅលេងកុំស្មុកពួកគាត់ឲ្យជួយអឺបដាច់អីចោលបាញ់ងាយខ្វះអ្នកបដាច់ទេទៀតគប់ស្មុកអើយមិនដែរប្រញាប់ជួយហ្នឹងគប់ស្មុកគប់ស្មុកសិនអឺអេអុយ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 អូណាស្នេហ៍ពូស្នេហ៍មកមនុស្សទៀតបោកបាច់មួយម៉ាំងបាត់មួយអស់ហើយតែ37អ្នកទៀតលេងប្រធានមាន AWM អ្ហ៎មានណាយកសាកសពមក
សលេងជើងដើរចិត្តទីឯងទីលឿនអត់លឿនជើងមែនជើងដល់លឿនកូនហ្នឹងចោលមួយដួលមិញវាទៅហ្នឹងហើយអេហាហាសាមងអូយឆាតាប្រទីប្រទីទីមិនងាកក្រោយបាញ់មកណាទីទីកណ្ដាលទៅណោអឹង2នាក់ទៀតលេយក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 ស្រីទីនិយាយថាអីគេអាឡៃមិញមានទួលអត់នៅចុះមិនចាប់ខ្ញុំចៃអឺខ្លាថត់មានតួអត់នៅមានតួអត់នៅតែវាចិត្តពេកអើយសាំចុះ